វត្តដែលព្រះសង្ឃធុដងគង់នៅប្រកាសបិទវត្តមួយរយៈហើយតែពុទ្ធបរិស័ទនៅតែផ្លាស់របងចូលទៅថ្វាយបង្គំលោកដោយសារតែពុទ្ធបរិស័ទពីទីចិត្តទីឆ្ងាយទៅថ្វាយបង្គំព្រះសង្ឃធុដងព្រះធម្មវ័នវិស័យច័ន្ទមនីច្រើនពេកហើយព្រះអង្គក៏មិនមានពេលសម្រាកថែព្រះសុខភាពគណៈកម្មការវត្តបានប្រកាសអទទួលមហាជនមួយរយៈពលគឺបិទវត្តតែម្ដងយោងទៅតាមសេចក្តីប្រកាសបានឲ្យដឹងថាគណៈកម្មការវត្តសម្រាប់អទទួលមហាជននិងពុទ្ធបរិស័ទចាប់ពីថ្ងៃទី14ដល់ថ្ងៃទី31តុលាឆ្នាំ2023ហើយចាប់ផ្ដើមបើកវត្តវិញនិងបើកទទួលមហាជនក៏ដូចជាពុទ្ធបរិស័ទឡើងវិញនៅថ្ងៃទី1វិច្ឆិកាឆ្នាំ2023ដោយសារតែវត្តមានការងារចាំបាច់ត្រូវធ្វើដូចជារៀបចំសណ្ដាប់ធ្នាប់នៅក្នុងវត្តនិងរៀបចំកម្លាំងសម្រាប់ជួយសម្រួលថែរក្សាការពារសុខសវត្ថិភាពដល់មហាជនជាដើមព្រះអង្គច័ន្ទមនីត្រូវនិមន្តជួបបរិស័ទដែលមកថ្វាយបង្គំរាប់ម៉ឺនអ្នកមួយថ្ងៃមួយថ្ងៃរាប់សិបត្រឡប់ហើយព្រះអង្គក៏ឆានមិនសូវបានព្រោះតែហត់ខ្លាំងពេកដូច្នេះសូមពុទ្ធបរិស័ទមេត្តាអាណិតលោកនឹងត្រឡប់ទៅផ្ទះសិនរង់ចាំដល់ថ្ងៃវត្តបើកវិញចាំមកជួបព្រះអង្គវិញ